រដ្ឋាភិបាលទីក្រុងមូស្គូលកំពុងតាក់ទងជាមួយនឹងរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនអំពីបញ្ហាដំណើរការស្ថានទូតរដ្ឋមន្ត្រីការបរទេសនៃប្រទេសរុស្ស៊ីលោកសឺជីលឺរ៉ូវកាលពីថ្ងៃពុធម្សិលមិញនេះបានលើកឡើងថាទីប្រឹក្សាជាន់ខ្ពស់នៃក្រុមប្រឹក្សាសន្តិសុខអាមេរិកលោក Jack Sullivan បាននៅកំពុងពិភាក្សាជាមួយនឹងភាគីរុស្ស៊ីហើយទាំងលើបញ្ហាដំណើរការស្ថានទូតរុស្ស៊ីនិងស្ថានទូតអាមេរិកស្ថានទូតនៃប្រទេសទាំងសងខាងត្រូវបានគេមើលឃើញថាបានទទួលសម្ពាធនឹងការថមថយឥទ្ធិពលយ៉ាងខ្លាំងរវាងគ្នាក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះជាពិសេសចាប់តាំងពីពេលដែលរុស្ស៊ីចូលកាន់កាប់នៅក្នុងតំបន់គ្រីមៀកាលពីឆ្នាំ2014ពីប្រទេសអ៊ុយក្រែនជាពិសេសចុងក្រោយនេះគឺការចូលលុកលុយប្រទេសអ៊ុយក្រែនកាលពីឆ្នាំទៅដោយប្រតិបត្តិការពិសេសយោធាគិតត្រឹមឆ្នាំ2023នេះចំនួននៃមន្ត្រីនិងបុគ្គលិកការទូតទាំងអស់របស់អាមេរិកដែលកំពុងប្រចាំការក្នុងប្រទេសរុស្ស៊ីមានត្រឹមតែកម្រិតប្រហែលជា 10% ប៉ុណ្ណោះនៃចំនួនដែលធ្លាប់មានកាលពីឆ្នាំ2017ប្រមាណជាង 1,200 នាក់ដែលក្នុងនោះពាក់កណ្ដាលសុទ្ធតែជាកងទ័ពជើងទឹកនិងសន្តិសុខទំនាក់ទំនងការទូតអាមេរិករុស្ស៊ីបានធ្លាក់ចុះកាន់តែដុនដាបថែមទៀតក្នុងអំឡុងខែមីនាកន្លងមកពលគឺពេលដែលរដ្ឋាភិបាលទីក្រុងមូស្គូលបានចាប់ខ្លួនអ្នកកាសែតជនជាតិអាមេរិកលោកអ៊ីវ៉ាន់ហ្គើសកូវិកដែលធ្វើការឲ្យកាសែត The Wall Street Journal ក្រៅតែពីបញ្ហាជាច្រើនទៀតរវាងគ្នាហើយនោះបន្ទុកកាន់តែធ្ងន់និងកំពុងជំរុញឲ្យភាគីក្នុងចំនួននៃសង្គ្រាមត្រជាក់ការពិចារណាទស្សវត្សមុននោះអាចត្រឡប់មកដោយសញ្ញាដើមវិញដោយកាលពីខែកុម្ភៈប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានសម្រេចចិត្តដកខ្លួនជាពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរ New Start ដែលជាកិច្ចព្រមព្រៀងគ្រប់គ្រងអាវុធចុងក្រោយបំផុតរវាងអាមេរិកនិងរុស្ស៊ី